ប្រពន្ធសម្លាញ់អើយអូនធ្វើខុសសន្យាហើយសន្យាថានឹងជួបគ្នាអាទិត្យក្រោយហេតុអ្វីអូនមិនលាបងមួយម៉ាត់បែបនេះបើពលករណីខ្មែរនៅប្រទេសកូរ៉េម្នាក់បានបាត់បង់ជីវិតដោយជំងឺបេះដូងកាលពីវេលាម៉ោង 8 ប្រពន្ធសម្លាញ់អើយអូនធ្វើខុសសន្យាហើយសន្យាថាជួបគ្នានាសប់នាទឹកក្រោយហេតុអ្វីទៅមិនលាបែបនេះបើអាអ្នកស្គាល់គ្នាបើជាច្រើនអ្នកក៏មានអារម្មណ៍បើសោកស្ដាយផងដែរដោយបានសរសេររៀបរាប់ស្រដៀងស្រដៀងគ្នាលើបណ្ដាញសង្គម Facebook បាទគួរថែនឹងស្រឡាញ់គ្នាបើឲ្យខ្លាចខ្លាចតែពេលដល់បែកគ្នាទើបមានការបង្ហាញនោះវាហួសពេលទៅហើយហើយមិនអស់លុយទេបើផ្ញើជូនអ្នកមានបាទអ្នកមានគូបាទមានគូទាំងឡាយកុំបើឲ្យហួសពេលបើចឹងនេះជារឿងរ៉ាវថាប៉ះជាសង្វេចបងប្អូនបាទគឺគាត់ជាពលករខ្មែរដែលនៅទៅធ្វើការនៅប្រទេសកូរ៉េណា ហើយគាត់បានសន្យាមួយប្រពន្ធប្តីរបស់គាត់ហ្នឹងគឺមកទៀតទៀតទេគឺគាត់ត្រឡប់បាទទៅជួបជាមួយប្តីរបស់គាត់ហើយប៉ុន្តែដល់ឡាយដោយសារតែរឿងដែលធ្វើឲ្យបាទមនុស្សទាំងអស់គ្នាបាទមានការភ្ញាក់ផ្អើគឺគាត់បានស្លាប់ដោយសារតែបេះដូងចឹងដូច្នេះហើយនេះជារឿងដែលពិតជាសង្វេគមែនតើបងប្អូនបាទចំពោះករណីនេះណាហើយយើងសូមបងប្អូនទាំងអស់គ្នាដែលជាពលករបាទខ្មែរដែលនៅប្រទេសកូរ៉េសូមមេត្តាបាទ ថែរក្សាសុខភាពឲ្យបានល្អជៀសវាងករណីជាយថាហេតុណាមួយបាទហើយព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា